ន់តែបានឃើញភ្លាមចិត្តរៀមគួចស្នេហាតែមិនដឹងអ៊ីវ៉ាអើយមេតាដែរឬអ្វីរៀមចង់ដឹងណាស់ស្រីតាពីស្អីប្រណីឬទេអើយឡាយមកមាសណែបណ្ដូលចិត្តទេវតា